សំណុំរឿងក្រុមហ៊ុនលេងចន្ទណាតុលាការបង្កកគណនីធនាគារចំនួន183ឃុំខ្លួន5នាក់ចាប់ខ្លួននិងកោះហៅ26នាក់ទៀតលេង Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia សំណុំរឿងក្រុមហ៊ុន Billion City World Eco របស់ជនត្រូវចោតឈ្មោះលេងចន្ទណាសាលាដំបងខេត្តសៀមរាបសម្រេចបង្កក់គណនីធនាគារចំនួន183និងទ្រព្យសម្បត្តិមួយចំនួនសម្រេចឃុំខ្លួនជនត្រូវចោតចំនួន5នាក់រួមមានទាំងលេងចន្ទណាគណៈកំពុងស៊ើបអង្កេតលើអ្នកពាក់ព័ន្ធនានាទាំងសាវតាជាតិនិងទ្រព្យសម្បត្តិដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់បយងតាមសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបនៅថ្ងៃទី17ខែមេសាឆ្នាំ2024នេះបានឲ្យដឹងថាពាក់ព័ន្ធនឹងសំណុំរឿងខាងលើនេះសាលាដំបងខេត្តសៀមរាបបានអនុវត្តនីតិវិធីជាច្រើនមានដូចខាងក្រោម1បានសម្រេចបង្កក់ករណីធនាគារចំនួន183ករណីនិងទ្រព្យសម្បត្តិមួយចំនួន2បានសម្រេចឃុំខ្លួនជនត្រូវចោតចំនួន5នាក់បានចេញដីកាបង្គាប់ឲ្យនាំខ្លួនជនត្រូវចោតចំនួន2នាក់និងបានចេញដីកាបង្គាប់ឲ្យចូលខ្លួនលើជនត្រូវចោតចំនួន24នាក់ដោយកំណត់ឲ្យចូលខ្លួនគិតចាប់ពីថ្ងៃទី18ខែមេសាឆ្នាំ2024ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2024 3បានចេញដីកាចាត់ឲ្យស៊ើបសួរចំនួនដោយបង្គាប់ឲ្យស្រាវជ្រាវទ្រព្យសម្បត្តិនិងសាវតាជាតិរបស់ជនពាក់ព័ន្ធផ្សេងទៀតដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់អ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបបានបញ្ជាក់ថាសាលាដំបងខេត្តសៀមរាបបាននឹងកំពុងចាត់ការហើយនឹងបន្តចាត់ការសំណុំរឿងពាក់ព័ន្ធនឹងក្រុមហ៊ុន Billion City World Eco របស់ជនត្រូវចោតឈ្មោះលេងចន្ទណាប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ដោយភាពត្រឹមត្រូវច្បាស់លាស់តម្លាភាពនិងយុត្តិធម៌ដោយអនុវត្តតាមច្បាប់និងនីតិវិធីជាធរមានសូមបញ្ជាក់ជូនបន្ថែមថាសំណុំរឿងនេះត្រូវធ្វើការស៊ើបសួរទៅលើបុគ្គលដែលមានការពាក់ព័ន្ធច្រើនអ្នកបន្តទៀតហើយចំនួនជនរងគ្រោះក៏មានច្រើនផងដែរដែលទាមទារពេលវេលាសមរម្យក្នុងការស្រាវជ្រាវឲ្យអស់លទ្ធភាពក្នុងន័យស្វែងរកការពិតដើម្បីដោះស្រាយជូនជនរងគ្រោះដើមបណ្ដឹងរដ្ឋប្បវេណីទាំងអស់តាមនីតិវិធីច្បាប់អ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបស្នើឲ្យបងប្អូនប្រជាពលរដ្ឋសាធារណជននិងបណ្ដាញសារព័ត៌មានមេត្តាសហការគ្រប់ជ្រុងជ្រោយដោយរក្សានៅសន្តិសុខសណ្ដាប់ធ្នាប់ល្អដើម្បីឲ្យសាលាដំបងខេត្តសៀមរាបបន្តចាត់ការសំណុំរឿងនេះប្រកបដោយប្រសិទ្ធភាពនិងផ្ដល់យុត្តិធម៌ជូនភាគីដែលមានការពាក់ព័ន្ធទាំងអស់នាពេលខាងមុខគួរជម្រាបជូនថាក្នុងចំណោមមនុស្សទាំង5នាក់ដែលត្រូវបានសាលាដំបងខេត្តសៀមរាបសម្រេចឃុំខ្លួនគឺមានអតីតអង្គការលេងចន្ទណាដែលជាអគ្គនាយិកាក្រុមហ៊ុននិង2នាក់ជាអគ្គនាយករងតែត្រូវបានឃុំខ្លួននៅថ្ងៃទី13ខែមីនានិងអ្នកពាក់ព័ន្ធចំនួន2នាក់ទៀតដែលត្រូវបានឃុំខ្លួននៅថ្ងៃទី20ខែមីនាអ្នកទាំង5រូបនេះត្រូវបានព្រះរាជអាជ្ញាចោតប្រកាន់ពីបទចោតចំនួន3ករណីរួមមានទី1ឆបោកមានស្ថានទមូនទោសប្រព្រឹត្តដោយក្រុមមានការចាត់តាំងតាមបញ្ញត្តិមាត្រា377និងមាត្រា380នៃក្រមព្រហ្មទណ្ឌទី2លៀងលុយកខ្វក់និងទី3មិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានក្រៅពីការឃុំខ្លួនជនត្រូវចោត5នាក់មានបាក់ពួករបស់ឈ្មោះលេងចន្ទណាចំនួន26នាក់ផ្សេងទៀតកំពុងត្រូវបានត្រៀមបញ្ជូនទៅតុលាការដើម្បីធ្វើការស៊ើបសួរតាមនីតិវិធីច្បាប់តាមពាក្យបណ្ដឹងរបស់ពលរដ្ឋជាង5000គ្រួសារដែលបានប្តឹងចោតក្រុមហ៊ុនពីបទបានឈបបោកទឹកប្រាក់វិនិយោគរបស់ពួកគេទាំងការនិងដើមសរុបប្រមាណជាង300លានដុល្លារ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia